ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់សន្តកណ្ណសិទ្ធីនៅភ្នំពេញសន្តិសុខសាភារីថ្ងៃមកបងប្អូនទាំងអស់គ្នាបានលើសម្លេងរៀងនិងរូបភាព intro របស់វីដេអូយើងហើយត្រង់ថ្ងៃបងប្អូនពិតជាអត់មើលច្រឡំទេដោយសារនៅថ្ងៃទី23និង24ខែកញ្ញានេះយើងមានប្រម៉ូសិនថ្មីមួយបងប្អូនដែលយកធំមានពីមុនមកវិញនោះគឺប្រម៉ូសិន Monday Pass អញ្ចឹងប្រម៉ូសិន Monday Pass ហ្នឹងមានន័យថាការចូលរួមលេងសួនទឹកនិងសួនសត្វនៅក្នុងថ្ងៃតែមួយអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចអញ្ជើញទៅតែង spot top ណាបងប្អូនយកអត់កំណត់ចំនួនសបតឲ្យបងប្អូនអាចអញ្ជើញតែម្នាក់បានស្លឹកក៏បានដែរសបតធូរថ្លៃហើយលេងបាន2កន្លែងទៀតបងបងចាំកាលទៀតតោះអញ្ជើញទៅតែងទាំងអស់គ្នាណាបងបងអញ្ចឹងសម្រាប់សកលភាពសបតរបស់គឺបងបងអាចទុករហូតបានដល់ថ្ងៃទី31ខែតុលាសម្រាប់ទីតាំងផងដែរបងបងគឺយើងធ្វើការលក់នៅអាគារកោះពេជ្រហើយថ្ងៃនោះគឺជាថ្ងៃយើងមានកម្មវិធីពិព័រណ៍កុមារនិងគ្រួសារឬក៏ហៅថា Kid and Family Fair ហើយសបតនោះគឺយើងធ្វើការលក់ចាប់ពីម៉ោង10ព្រឹករហូតដល់ម៉ោង5ល្ងាចបច្ចុប្បន្នបងបងសម្រាប់សបតរបស់បងបងអញ្ជើញទាំងទុកគឺអត់ខាតតែម្ដងសម្រាប់សួនសត្វបងបងអញ្ជើញចូលទៅបងបានមើលការសម្ដែង show របស់សត្វបានលេងជាមួយនឹងសត្វនិងការដាក់ចំណីសត្វផងដែរសម្រាប់សួនទឹកវិញគឺបងបងអាចអញ្ជើញបានលេងគ្រប់ប្រភេទ slide និងគ្រប់កន្លែងទាំងអស់នៅក្នុងសួនទឹកអញ្ចឹងខ្ញុំជួយ recommend បងបងទាំងអស់គ្នាឲ្យអញ្ជើញទៅលេងសួនសត្វមុនណាដោយសារយើងធ្វើការសម្ដែង show ពីព្រឹកចឹងថ្ងៃបន្តិចបងបងក្តៅចាំបងបងអញ្ជើញមកលេងសួនទឹកទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងណាកុំឲ្យខកខានឱកាសមួយនេះណាបងបងអញ្ជើញទៅតែងសបុតជាមួយខ្ញុំទាំងអស់គ្នានៅអាគារកោះពេជ្រនៅថ្ងៃទី23និងថ្ងៃទី24ខែកញ្ញាសុខផ្លូវកាយសុខផ្លូវចិត្តរីករាយជាមួយនឹងទេសភាពនៅក្នុងសួនសត្វបន្តមកអញ្ជើញមកលេងនៅក្នុងសួនទឹកសម្រាប់ចំណងអ្វីបន្ថែមមកមកឆានមកកាន់ page យើងបានណាបងបងអរគុណ bye bye